ដល់មកបង្រៀនស្មុតហើយមិនក៏ខែមតបម្លេះលោកក៏ខែមកបម្លេះតោះជាដំបងមកបណ្ដនចាតោះចាចាខ្ញុំជំរាបសួរអ្នកគ្រូហើយកូនកូនទាំងអស់សូមជំរាបសួរបន្តិចមកកន្លែងធ្វើមិនបានឃើញនឹងកំអោយប្រញាប់ទៅណាប្រាប់ហើយម្ដងប្រហែលដងហើយថាកំអោយប្រញាប់ទៅណាអាយផ្អែមទីមើលចាyeah
ំសោមអត់ទឹងដល់ទេបតាហើយអើយសូមប្រាប់មេត្តាបៃតាខ្ញុំផងអ្នកណាបងប្អូនចាមានចំណាប់អារម្មណ៍ចង់រៀនស្មូតភាសាលើព្រះរៀនពួកគាត់ខ្ញុំអឺឆ្លាតភាសាច្រើនពេញក្នុងក្រុមពួករៀនអត់អស់មកហើយហាប់ចាចាំតែក៏ឈប់ live ខុសទទួលតែចាអ្នកគ្រូនិយាយរួមទៅកុំឲ្យប្រញាប់ពេកត្រូវដាក់អារម្មណ៍ក្នុងមនោសញ្ចេតនាទៅក្នុងបទហ្នឹងចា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 ខ្ញុំសូមអរទឹងដល់ទេវតាអើយសូមប្រាប់មេត្តាបៃតាខ្ញុំផងអ្នកណាបាញ់ខ្ញុំឈឺកន្លងសូមទេឡៃនឹងព្រោះប្រាប់ដល់ម៉ែណងអើយអេអេយសូមទេវតាផងអើយអើយហេជាដំនឹងអើយកន្លែងហ្នឹងហេវាអត់ប្រុសទេវាអត់ក្រអួនក្រអៅព្រោះបត់ហ្នឹងបត់ទាំងអូនទាំងអាយរៀបរាប់រាយរាប់យំសោកឈឺចុកឈឺចាប់អញ្ចឹងយើងត្រូវដាក់មនោសញ្ចេតនាហ្នឹងទៅក្នុងបត់ហ្នឹងតសោតចិត្តប្រឹងទៅមុខទៅហើយចាំផងចាំអត់តទេប្រញាប់ណាស់អញ្ចឹងណាចាកុំបញ្ញាត្រូវឲ្យសូត្រឲ្យមួយមួយសំឡេងព្រោះណាស់សំឡេងអាយុឡើងចិត្តជើងនៅឡើងប្រើស្រួយស្រេះតែគាត់ថាបញ្ញាពេកកុំបញ្ញាទៅណាកុំបញ្ញាត្រូវចាំថាពេលដែលស្មូតគឺត្រូវតែយកមនោសញ្ចេតនាដាក់ទៅក្នុងបត់ស្មូតហ្នឹងណាចាបត់ចំណងជើងបត់សវណ្ណសាមហ្នឹងយើងត្រូវតែផ្ដោតអារម្មណ៍ផ្ដោតចិត្តទាំងអូនទាំងអាយរៀបរាប់រាយរាប់ឈឺចុកឈឺចាប់ចេញក្បាលដំបងកំអោយបញ្ញាពេកតើអ្នកណាមួយឲ្យវែងតើអ្នកណាមួយកន្លែងនេះឲ្យវែងអញ្ចឹងមួយអ
កបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកន់ឌិតក្អមជាមួយអំរឹកក្រអាក្រៅរត់ឲ្យច្បាស់លាន់ស្នូសកត់ពីឲ្យធ្ងន់លាន់ស្នូក៏ក្រឹកអើយហីតាមីយកីអើយហីផ្អែមអស់ល្មួតចូលមកឲ្យស្មុតតែម្ដងឥឡូវសុំមកឃ្លេលើកម្ដងទៀតសុំមកឃ្លេក្បាលដំបងតាវាយមកលើកនេះធ្វើមិនត្រូវវាយមកនៅចិត្ត7អាទិត្យនេះមកបាត់នៅមកបាត់នេះលោកព្រះអើយសិនពុកម៉ែជួយតាដាក់រុកឲ្យចំឲ្យគេឃើញបន្តិចចាកងពលិព្រះអង្គអើយបងបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកាន់នេះអំរិតអំរិតមិនមែនអំរិតទេណាចាអំរិតចាំរកតាចាតោះដៃកាន់នេះចិត្តអមជាមួយអំរឹកលន់ស្នូក៏ក្រឹកអើយតាមពីពីអើយរឿងហើយពីអវ័យមកបាញ់ខ្ញុំអាកន្លែងអវ័យនឹងក៏ដូចគ្នាដែរនៅតែសង្កត់ពាក្យដដែលអាកន្លែងវ័យនឹងអវ័យប្រហែលឆ្នាំនេះអវ័យនឹងរឿងហើយពីអវ័យឃើញទេវាកំបត់ពេកវាជះមកខ្លាំងពេកចារឿងហើយពីអវ័យទាំងអូនណាទាំងអូនរឿងហើយពីអវ័យមកបាញ់ខ្ញុំអើយទីលោកអើយធ្វើកម្មអវ័យម្លេះណាមកបាញ់លោកប្រាណអង្គអាត្មាអៀមដាតាយាកន្លែងនោះព្រោះកន្លែងហ្នឹងណូបានតាទៅវែងទៀតហ្នឹងបាក់មាត់កាន់តែខ្លាំងឡើយបាក់មាត់កាន់តែខ្លាំងគ្រាន់តែមករបាស់លើនឹងគ្រូស្ដាប់បានដែរព្រមិញយើងសុទ្ធមកចប់ហើយគ្រាន់តែចង់កែសម្រួលថាកុំបញ្ញាពេកឲ្យថ្នមទាំងអូនទាំងឯងបងអូសសំឡេងឲ្យខ្លាំងជាងហ្នឹងបន្តិចទៀតអូខេតែម្ដង
ក្បាលប្រុសហើយកតុយក៏ប្រុសដែរនៅកដាកដាហ្នឹងចាហើយអាកន្លែងនេះអីវិញជាហ្នឹងចាបាទអីគេគាត់នៅកោផោអាប់គុណតាទាំងអស់បាទសុខចម្រើនផុតចាក់ទុកណាគ្រូណាសុខហេងហេងអ្នកគ្រូបាទអីគេបាទអីគេគេទៅសាថាប្រុសណាបាត់អីអីទេផ្លេចបាត់ហើយនោះទុកសាធុបនម្ចាស់ហ៎លោកអ្នកគ្រូសាសាធមសូត្របក្បាលដំបងតិចមើលសាធុងសាធុងព្រះគុណម្ចាស់No. Sa thung, sa thung, plek bat hai. Sa thung, prea khun, ma chan. No. Mới sa rơ bật chơi này hả? Bật bớn đó, bật bớn, bật ưu thai, sơn cát khma nhóm, nhóm sao vậy? ខ្ញុំតែសរសើរខ្ញុំតែអតែណាទេអត់បានមើលចឹងមើលអត់អត់តែអត់អីអត់អីតតតតអត់អីគាត់តែអាយសូតបទសវណ្ណសាមយើងមិញហ្នឹងគាត់តែថាអាយរឿងអាយរឿងផ្អែមជាហ្នឹងមកតាអ្នកណាមួយក្បាលដំបងរឿងញាប់បន្តិចមកតាអ្នកណាមួយចឹងហ៎មកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកឲ្យវិញចាំអូខេតែម្ដងឲ្យចាំមកបត់ដឹងមកបត់ឲ្យចាំថាកំឲ្យលឿនពេកចាំពេកអ្នកគ្រូចឹងទៅថាកំឲ្យលឿនពេកកំឲ្យប្រញាប់ពេកទៅអូចាំផងចាំផងអត់ទេទៅអូទៅអូប្រញាប់លំមិលលំមុខពេញណាទៅអស់ចាំផងទៅអូតិចចាំផងផ្លាស់ប្ដូរបរិយាកាសបើគាត់សាំចាំទៅប៉ុណ្្នឹងទៅអូខេហើយចាសំឡេងនៅឡើងប្រាវនៅឡើងខ្លាំងក្មេងមុំមុំអត់ដល់ទេអញ្ចឹងចាបានហើយចិត្ត7អាទិត្យហើយថែមអាទិត្យទៀត8អាទិត្យហ្មងចាំអូខេប៉ុណ្ណឹងចាំបាត់ដនចានេះនេះកោខៃកោតាថាធំសាធំព្រះគុណមកចាំងតាំងស្រាក់រួចយោតាំងណាទៅឲ្យមកគេដឹងថាតាំងខ្ញុំដឹងថាតាំងសត្វរបស់អាកាទេតាធំសាធំព្រះគុណមកចាំងទេស្នាយ៉ាងច្បាំងលាងសឹកក្តីមរុណាបរិយ័តរាំពីរួមក្រៃយើងខ្ញុំប្រស្រីសាមនងសាលៃទាំងហើមបត់នឹងក៏ដោយលៃទាំងហើមលៃសម្រួលអារម្មណ៍ឲ្យស្រួលសូទៅគឺព្រោះតាជ្រួចបល់ភ័យផងអផងសុំកាទេសុខាមកយ៉ាសុខាសូតបានទេសុខា
ម៉ាក់បណ្ដនប្រុសហើយណាចាប្រុសហើយថែមតែនឹងបន្តិចមកអូខេណាចាអរគុណអ្នកគ្រូបន្ទុកអ្នកគ្រូបន្ទុកអូបន្ទុកតើឃើញឡើងខ្ពស់ណាស់ណា 70% នេះលើឲ្យ75ចាមិនសមមិញប៉ុន្មាន70ហ៎សុខាសុខបានទេសុខាអរគុណនៅចូលរវល់បន្តិចអ្នកគ្រូសុំឲ្យគេសិតមកអូខេតោះឥឡូវសុភាពតោះសម្រួលអារម្មណ៍ជាមួយយើងប្រហែលតោះលខោនមសាក់លខោននិយាយអ្នកគ្រូយំយំទៅចេះចប់មាត់ទេអ្នកគ្រូចាអ្នកគ្រូយើងចាសុំស្មូតជូនអ្នកគ្រូស្ដាប់និងអបអរបងបងនួនអូនចាតើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកតែកាន់ទៀតក្អមជាមួយអមរិតលន់ស្នោក៏ត្រឹកអើយតាមមីកីរឿងហេតុពីអ្វីហេមកបាញ់ខ្ញុំអើយហេលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ខ្លួនប្រានអង្អាតមកឈាមដាបកាយាអើយអើយអស់ទៅហើយបាក់ឡាប់ខ្ញុំហើយគ្មាននរណាងាយហេបំរើមេដាបៃតាខ្ញុំឡើយឆ្លាប់ដល់បីនឹងព្រះគុណណើយពេលនេះអែងហើយអើយត្រូវមរណាយអង្អោព្រះមេតែមានកូនធ្ងន់ណាយហេកូនបានក្តេតຕົកយ៉ាងនេះហើយមកជួយកូនផងព្រះមេអើយកូនឆ្លាប់អីលូវហើយអើយអើយ
បាំងជាស្លាប់ណាមកចាំងកើយក្នុងថ្ងៃនេះហើយអើយអើយណាព្រះមែខ្ញុំសូមអត់ទៅដល់ទេវតាងាយហើយសូមប្រាប់មេដាបៃតាខ្ញុំផងអ្នកណាបាញ់ខ្ញុំឈឺកន្លងអរគុណចាសាធុសាធុសាធុសូមទេវតាផងអចង់ស្ងាត់ហ៎ប្រាប់ដំណឹងចាអ្នកគ្រូថ្ងៃនេះបានរៀនទេចាថ្ងៃនេះបានរៀនថ្ងៃនេះបានរៀនអត់បានវឹកហាក់សំឡេងទេថ្ងៃនេះខ្ញុំរៀនលើច្រើនតែអ្នកគ្រូចាហើយពេលណាបានរៀនបទហ្នឹងចាបទនេះអ្នកគ្រូចាខ្ញុំបានស្ដាប់ខ្លះហើយខ្ញុំបានស្មូតខ្លះដែរអ្នកគ្រូចាហើយក៏ប៉ុន្តែមិនទៅមានពេលបាននឹងស្ដាប់ច្រើនណាស់អ្នកគ្រូចាស្ដាប់មើលទៅអនលខានភាសាអនយីកេហើយអនហើយយំអីការរៀបរាប់អីគូសំចាគូសំហើយជាងពីមុនឆ្ងាយចាំបន្តថាការវឹកហាត់សំឡេងទី1ទេពកសលពីធម្មជាតិមានដងពីកំណាតែម្ដងបន្តមកចាយើងត្រូវបូករួមជាមួយការយើងរៀនបច្ចុប្បន្នតម្រង់សំឡេងយូរយូរទៅវាទៅជាត្រង់ផ្លូវវាទៅជាព្រោះហើយបើសិនជាអ្នកអត់មានដងពីធម្មជាតិមកត្មងគឺពិបាកដោយសារអីគាត់ចង់ប៉ុន្តែគាត់អត់មានដងពីធម្មជាតិមកពិបាកវឹកហាត់ពុតសំឡេងខ្លាំងណាស់តែអាមានដងពីធម្មជាតិសំឡេងបានហើយចិត្តចង់ទៀតហើយការបូករួមរៀនពីផ្សំពីបច្ចុប្បន្នទៀតគឺពីរោះយ៉ាងណាមិញឃើញសភាពពីដើមមកអត់កើតទេសំឡេងនិយាយថាមានពីធម្មជាតិខ្លះៗដែរប៉ុន្តែដូចដឹងទៅណាផ្លូវណាទៅផ្ទះម៉ៃក្មេកឯងរួចអត់ឃើញទៅវិញវត្តពេញហ្នឹងទាំងអស់ឥឡូវអូខេតែគ្រូខ្ញុំនិយាយមែនតែខ្ញុំគិតថាការស្មូតបាយយ៉ាងរៀនប្រហែលដែរគ្រូអត់ស្ដាប់ទៅក៏ចេះក៏ប៉ុន្តែអ្នកគ្រូនៅពេលដែលអភិវឌ្ឍគឺមិនអាចទេអ្នកគ្រូបើស្រាជាអត់រៀនអ្នកគ្រូមែននិយាយមែនអត់រៀនអត់កើតមែនអ្នកគ្រូឥឡូវដឹងថាពេលនេះបាទខ្ញុំយល់ឥឡូវដឹងថាខ្លួនឯងហ្នឹងប្រែប្រួលអំប៉ុណ្ណាអត់ចាអត់ទេយើងដឹងខ្លួនឯងដឹងខ្លួនឯងថាពីមិនតន់រៀនហើយនឹងតន់រៀនតើខ្លួនឯងប្រើប្រាស់សំឡេងបានប៉ុណ្ណាដឹងថាខ្លួនឯងពីរស់បានប៉ុណ្ណាចាដឹងដែរអ្នកគ្រូចាបានអ្នកគ្រូប្រាប់រីថាការប្រើប្រាស់មនោចេតនាក៏ដូចជាសំឡេងប្រើតាមមាត់តាមកកអញ្ចឹងខ្ញុំអាចដឹងបានអ្នកគ្រូចាខ្ញុំតែមិនតន់ដឹងថាខ្លួនឯងបានប្រហែល100អត់ធានាថាតែដឹងថាខ្លួនឯងនឹងពីរស់ជាងពីដើមអត់អ្នកគ្រូដឹងថាខ្លួនឯងហ្នឹង
ការវឹកហាត់ប្រើប្រាស់សម្លេងរបស់យើងនឹងដឹងថាគ្រាន់តែជាងមុនអត់និយាយចេញពីចិត្តមកចា៎និយាយញោមរៀងដឹងខ្លួនឯងថាគ្រាន់តែជាងមុនអ្នកគ្រូការពីមុនញោមដឹងថាស្រែកយ៉ាងម៉េចផងអ្នកគ្រូទន្លត់តត់ចេះទៅមែនយ៉ាងណាមិញដូចអ៊ីច្រាប់ជាដើមមកសម្លេងដើរចិត្តគឺភ័យរត់ងាប់ខ្មោចលងអពែឥឡូវឃើញទេព្រោះការលើកដាក់ការប្រើប្រាស់ចាំបានថាអ្វីក៏ដោយគឺតែងតែមានគ្រូអត់មានអ្នកណាចេះអត់គ្រូទេចាមែនអ្នកគ្រូមែនខ្ញុំជឿចឹងមែនចាតើចេះអត់គ្រូចេះតែទៅហើយដល់ពេលយើងមានគ្រូតម្រង់អញ្ចឹងបានថាគេថាគ្រូមួយថ្ងៃដូចជាគ្រូមួយជីវិតពាក្យថាគ្រូមួយម៉ាត់គឺតម្រង់តម្រាយយើងតម្រង់តម្រាយយើងហ៎បង្រៀនយើងមិនថាគ្រូសាលាមិនថាគ្រូអីជាពិសេសគឺគ្រូបង្រៀនធម៌បង្រៀនស្មោះទៀតបានបន់ណាស់ណាចាបានបន់ណាស់យើងប្រសុំចិត្តខោយើងមានសម្លេងព្រោះចាចិត្តខោយើងមានសមាធិដែលថាយើងតម្រង់ផ្លូវគេដើរត្រូវចាអញ្ចឹងណាអញ្ចឹងយើងគ្រាន់បើនៃសរុបសេចក្តីយើងមកវិញសុភាពគ្រាន់បើជាងពីដើមប្រហែលជា 70% ហើយវាដើមអត់នេះទេគាត់ទៅសូត្រមកណានិយាយមែនណាគ្រូគ្រូរត់ត្រូវប៉ុន្តែអ្នកគ្រូចូលចិត្តលើកកម្លាំងចិត្តចូលចិត្តប្រឹងជួយតម្រង់ជួយចិត្តផ្ដល់កម្លាំងទឹកចិត្តចាមិនអាចបបាក់ទឹកចិត្តអ្នកខ្លះបបាក់ទឹកចិត្តមានធ្លាប់គេរៀនស្មូតមុនមុនហ្នឹងថាអ្នកគ្រូខ្ញុំធ្លាប់ទៅសុំជាមួយខ្ញុំអត់ចេញឈ្មោះទេបបាក់ទឹកចិត្តគេថាសលេងហើយរៀនមិនកើទេមិនអាចរៀនបបាក់ទឹកចិត្តគេចឹងបាបបាបតែពេលមករៀនជាមួយខ្ញុំឃើញទេប្រើប្រាស់សម្លេងបានល្អហើយតែពេលខ្ញុំអត់យកចិត្តថាចេះល្មមល្មមឲ្យបានខ្ញុំយកចិត្តថាខំតាចេះតាគឺឲ្យច្បាស់លាស់កន្លែងហ្នឹងមនុស្សឲ្យតែមានភាពច្បាស់លាស់គឺល្អហើយកុំឲ្យបលំបកើកុំឲ្យប៉ាំឡាំធោះសូត្រមិនត្រូវអីមិនត្រូវយើងទៅសូត្រជាមួយគេគេហៅថាអត់មានទំនុកចិត្តខ្លួនឯងឬសោះតែយើងជាអត់ប្រកបគេដាក់យកចកាបានទេមនុស្សណាក៏ដោយតែគ្មានភាពទំនុកខុសត្រូវចេះប្រកបជាយកជាគ្នាអត់កើតទេចាចឹងយើងត្រូវតែចេះឲ្យប្រកបយើងទៅស្មូតនៅកម្មវិធីណាយើងត្រូវរៀបរឹករៀបពីយើងបានធ្វើការស្លៀកពាក់បានសំរុំមានប្រសងមានអីអេរិយាបទយើងគឺយើងត្រូវតែសំរុំសរុបសេចក្តីមកវិញគឺសុភាពបាន 85% ហើយល្អមែនតើណាចាគ្រាន់តែអាកន្លែងសែកក្បាលដំបូងហ្នឹងកុំឲ្យប្រាពីហើយតែមកណាឈាមដាមកាយាគាត់ឯងយល់ទេឈាមដាមកាយាអើយគាត់ណាត្រូវប្រាពីអើយអញ្ចឹងទេឈាមដាមកាយាអីអានឹងបានយើងដំបងណាដំបងកន្លែងស្រែកហ្នឹងចាអេណាអត់មានចាអេទេហាអេហ្នឹងសៃម៉ាច់សាអេហ្នឹងទៅជាចខោនបកៃដូចដំបងទៀតឡើយណូបាយលើភ្លេចបាត់មូតហ្មងឈាមដាមកាយាអេសលេងអត់តន់អស់ហេតំបន់ណាសាមគឺជាបត់ដែរពិបាកសូតណាស់តាំងពេកស្រែកអត់ដល់ធូពេកគឺដាច់ពេកដែលយើងយកមកកន្លែងធូគឺត្រូវតែដាច់ហើយអញ្ចឹងយើងត្រូវលេងដឹងហើមកបណ្ដន់កំហោពោមកបបោមាត់ដែរឲ្យចាញ់គ្រូណាហេតុមួយនៅគ្រូបើត្រូវតែស្អាតដូចស្រីមុខជាដើមក៏អត់ទៅធ្វើខ្លួននេះបដើមដល់ទៅពេលឃើញទៅធ្វើបន់ឃើញប្រកែងបច្ច័យលោកនោះអូយស្រីមុខដែលគ្រូជ្រះថ្លាណាឃើញទឹកមុខកូនឯងឡើងអញ្ញុំគេដាក់បោនេះកូនខ្មែរអាយុអាយុ30ចឹង
គេដាក់បោឲ្យគេប្រកេនបច្ច័យលោកប្រកបដោយទឹកមុខអញ្ញឹមស្លៀកពាក់ស្អាតទៀតឃើញទេការសាប់គប់មនុស្សបែបណាជីវិតយ៉ាងនឹងប្រព្រឹត្តទៅបែបហ្នឹងឃើញទេសាប់គប់ពីពេលហើយសាប់គប់អាក្រក់អាក្រក់ឲ្យសាប់គប់អ្នកល្អគឺល្អហើយបងលោកសំដែងណាចាសាប់គប់បណ្ឌិតនិងសាប់គប់ពីលសិមិចនៅថ្ងៃហ្នឹងឃើញអ្នកគ្រូសែលទុកថាប្រហោះតែឃើញស្អាតពេកយោទឹកមុខប្រកបដោយអំណោយទានចេញពីខាងក្នុងមិនមែនជាការសំដែងទេអឺសំភើបបានចង់ចេញទៅព្រៃគ្រូក៏រំភើបដែរឃើញអត់ឃើញអាហ្នឹងស្លៀកពាក់ស្អាតចាចេញទៅផ្ទៃបានហើយរំភើបហ្នឹងជ្រះថ្លាឃើញទេអត់តបានយកសំណេរខ្លួនឯងសេផោះផងអត់ហ៊ានផោះក៏បើគេថាយើងអួតប៉ុន្តែសប្បាយចិត្តពេលដែលឃើញខ្លួនឯងវិវត្តខ្លួនបានរៀបចំខ្លួនចេះធ្វើបន់ទឹកមុខអញ្ញឹមស្លៀកពាក់ឲ្យបានសមរម្យមានប្រសងមានអីចឹងឃើញប្រកេតបច្ច័យលោកអញ្ញឹមបានបន់ណាឃើញបានបន់ណាយើងធ្វើឲ្យស្អាតវាឥឡូវចិត្តក្រោយនឹងស្អាតកាន់តែខ្លាំងឃើញឲ្យធ្វើបន់អញ្ញឹមរស់ស៊ីធូណាធ្វើបន់មុខជូររស់ស៊ីតឹងគេទឹកភ្នែកគេសុវ័យចិត្តមែនតែមើលថ្ងៃណាមកជួបគ្នាអញ្ញឹមគ្រូធ្វើឲ្យស្អាតជាងនេះធ្វើខ្លួនឲ្យស្អាតថ្ងៃណាមកជួបគ្រូធ្វើខ្លួនឲ្យស្អាតមើលថ្ងៃទៅមានកបោជាកូនសិស្សទាំងអស់គ្នាអ្នកគ្រូបួងសក់ឲ្យគាត់អូយស្អាតណាស់ឃើញគាត់លាកឈុតសទៅអានេះគាត់ឯងស្លៀកមិនសមមួយស្លៀកអានេះវិញទៅឃើញហ៎ចិត្តណាតលីណាស់មិនដែលថាបង្រៀនលក្ខកំនូចខ្លាច់សះស្អាតជាងខ្លាច់សះអើពីរស់ជាងអត់ទេអាឃើញគេស្អាតនឹងថារំភើបជាងអាស្លៀកពាក់ជាងអារៀបចំខ្លួនឯងទៅទៀតសប្បាយចិត្តអានឹងហើយយើងចេញពីចិត្តដែលរមែងយើងបានបន់ច្រើនទៅណាមកណាទេវតាថាអាសាឃើញទេសប្បាយចិត្តថ្ងៃហ្នឹងអ្នកគ្រូឃើញរូបនឹងឃើញអ្នកគ្រូសែនទៅហ៎ថ្ងៃហ្នឹងស្លៀកពាក់ក៏ស្អាតគេចេះដាក់បោអានេះទៀតចាំថាជួយសិនបើគេចេះដាក់បោសក់នេះខ្មែងទៀតស្អាតមែនទែនគេប្រកែងវិច័យលើកឡើងអាញឹមចង់យកទៅផុសតាហើយគេដាក់អស់កូនអ្នកគ្រូចេះរៀបចំខ្លួនអើយសប្បាយចិត្តអត់ចង់បានអីចាគឺឃើញចឹងគឺសប្បាយចិត្តដែរចាចឹងអត់អីណាសុភាពចាយើងអស់រំពងកញ្ចក់យូរចា 85% ហើយរៀនទេណាអត់តន់ដោឲ្យរៀនតែបាន 100% បានឲ្យដោឲ្យខំបិទនឹងឲ្យជាប់អត់ចង់ឲ្យប្រឡំបកើទេប្រែប្រួលទេណាចាអ្នកគ្រូអត់គ្រូចាអញមិនញឹមទេអញមិនចង់សួរថាខ្ញុំបានបន្ទុកប្រហែលលៀនទេអីសុភាពចាអ្នកគ្រូចាំមើលថ្ងៃណាមួយធ្វើខ្លួនឲ្យស្អាតបន្តិចណាធ្វើសក់ធ្វើអីសិតសក់ឲ្យស្អាតលាបក្រែមលពណ៌បន្តិចមកកុំមកតង្កាក់អញ្ចឹងណាកុំឲ្យអាប់មុខដោះគ្រូឯងយល់ទេចាអ្នកគ្រូកុំស្រៀនគេសើចគេគេត្រូវផ្លាប់នៅបរិយាកាសឲ្យតាមតាំងទេតិចតិចនៅក្នុងការបង្រៀនកុំឲ្យមានភាពថា stress អ៊ូអាប់ពេកអញ្ចឹងគេត្រូវសើចខ្លះញុំខ្លះតោះសេមុចឥឡូវចូលដល់សេមុចចាតោះសេមុចតោះតាមក្រុមស្នាគេលាបក្រែមឡើងក្រហមបងដល់ទៅចាអើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរដំរងទៅដងទឹកបាយកន់ទៀតអមជាមួយអមរឹកលន់ស្នោក៏ក្រឹងអើយ
តលាក់ឲ្យលឿនតិចតលាក់កតុយនោះលឿនតិចកូនតោះតឡើងឲ្យរឿងញាប់ជិះនឹងបន្តិចទៀតស្រីមកអាមេអ៊ីទៀងឯងម្ដងអឺសុំញាប់ជិះនឹងណាគ្រូសុំរឿងលឿនជិះនឹងបន្តិចកូនតោះតាអ្នកណាមួយទី3អានិងណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកន់ទីកំជាមួយអមរឹកយន់ស្នោក៏ត្រឹងតាមេទៀងឯងរឿងហើយពីវ័យមកបាញ់ខ្ញុំឯងលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ភ្លុះប្រានអង្គអាត្មាឈាមដំកាយាអង្គហើយណាកែលើសំឡេងលើសំឡេងគឺអស់លោកណាទីអ្នកបងនេះបាត់មូតអស់បងបាត់នេះណែណាគេអត់បាត់អត់បាត់សេវិចបាត់មើលសេវិចបាត់មើលខ្លួនឯងទៅណាអាបាត់អស់លើពីណាលើខាងណាណាបងនេះបាត់មូតចេញរំខានគេបាត់ខ្ញុំមិនសួរបងខេមមកចិត្តបែបខ្ញុំឲ្យគ្មាននរណាទេសួរបងខេមបងខេមអាយ៉ាយចេញកម្មវិធីអត់បងបំរើមាតាបិតាខ្ញុំឡើយស្លាប់ដល់3នាងព្រាំងគុណអើយពេលនិងអែងហើយអើយត្រូវមរណាងឯង
ងធ្ងន់ណៃកូនបានក្តីសុខយ៉ាងនេះហើយបងជួយអីបងបងព្រះមេអើយបងជួយអីព្រលឹងមានស្នេហ៍បងជួយអីដាក់ចិនកូនស្លាប់អីលើហើយជួយបែបដងទៅជួយអីណាព្រះមេបើមិនដេញបានឃើញនៅមុខម៉ែអើយកូនលាមាំងមេថ្ងៃនេះហើយកូនច្បាំងជាស្លាប់ណាមកចាំងកាយក្នុងថ្ងៃនេះហើយអើយអីអាប្រាំងមេងអើយខ្ញុំសូមឧទ្ទិសដល់ទេវតាអើយសូមអរគុណបងប្រដាសាយបងខេមប្រដាសាយញ៉ាំទឹកកៅញ៉ាំពោឆ្មាអីទៅបងអ្នកណាបាញ់ខ្ញុំឈឺកូនឡងសូមទេវតាផងអើយរំដំនាងអើយសិមាច់យំអត់តន់រលូនទេអត់តន់ចូលនៅក្នុងចាអត់តន់ចូលនៅក្នុងសាច់រឿងរបស់យើងណាចាវានៅយំស្ទើយំស្ទើអត់បន័យថាបើស្ដាប់ទៅនៅដឹងថាយើងមិនដូចជាមិនមែនយប់មិនតែនអញ្ចឹងដល់យើងប្រឹងធ្វើអញ្ចឹងណាវាស្ដាប់ទៅវាអត់តន់ចូលជាដំនឹងកូនយកកន្លែងហ្នឹងក៏អត់តន់ដល់ដែរជាដំនឹងអីហេយំតែម្ដងបានហើយមិនពីរដងទេវាយើងអត់តន់ចេះធ្វើយំណាបើស្លាប់ខ្ញុំហើយកន្លែងហ្នឹងសង្កត់ពីអីធ្ងន់តិចបើស្លាប់ខ្ញុំហើយគ្មាននរណាឲ្យវែងនេះទាំងអូទៅនេះបំរើមាតាបិតាខ្ញុំឡើយស្លាប់ដល់3អ្នកព្រះគុណអើយបងឯងសង្កត់ពាក្យកន្លែងនោះឲ្យច្បាស់ឲ្យរធន់ធន់ទៅយ៉ាងលើកបណៃថាកូនទម្លាក់នៅពាក្យសំឡេងនឹងឲ្យរឿងធ្ងន់បន្តិចមកដូចស៊ីណាត្បូងហឹងស្រាលទៅយូរធន់ស្លាប់ដល់3អ្នកព្រះគុណអើយហាកន្លែងនេះតឡើងខុសពីកន្លែងធម្មតាតិចណាពេលនេះឯងហើយអើយអាកន្លែងហ្នឹងពេលដែលយើងស្រែកខ្លាំងមកក៏ធន់មកអាកន្លែងហ្នឹងពេលដែលយើងស្រែកខ្លាំងហីពេលដែលយើងថា
យើងច្បាស់ជាស្លាប់ហើយឥឡូវហ្នឹងអញ្ចឹងពេលនេះឯងហាក់បើយើងយកធម្មតាដូចតង់ពីក្រោមយកអសរិទ្ធពេលនេះឯងហើយអើយអាកន្លែងហ្នឹងមិនបាច់យកស្មារឿងរឹកសលេងតិចពេលនេះឯងហើយអម៉េចក៏ឯងធ្វើកករងៀងអញ្ចឹងហ៎ឯងអស់សង្ឃឹមស្ដាប់ណាគ្រូហេតុអីក៏ងៀងអញ្ចឹងហ៎មិនដឹងងៀងអញ្ចឹងស្ដាប់អញ្ចឹងបានន័យថាស្ដាប់តើក៏ងៀងអញ្ចឹងហ៎អេក៏ថាប៉ណ្ណឹងសោតកាច់កកាច់ស្រឹងហ៎សុំមកឃ្លៀដំបូងផងមើលមាត់ណាគ្រូផងអូមើលមាត់ហ៎កិនមុំចាំបាច់មាត់យ៉ាតែអ្នកគ្រូគេប្រាតាំងពីធ្គៀមតាំងពីកោមាត់យើងតាំងពីចុងច្រមុះតាំងពីចុងដាតឃើញទេដើម្បីរុញសម្លេងរបស់យើងបានល្អសំមកឃ្លាដំបូងមួយឃ្លាតាចាចាចង់ភ្លេចមកទៀតអត់ត្រូវចង់ភ្លេចអីតាស្លាហានអើយអ្នកងតើអ្នកណាមួយកូនឯងយករឿងញាប់ចេះតែមិនតើអ្នកណាមួយតើអ្នកណាមួយមិនមែនតើអ្នកណាតើអ្នកណាមួយតើតើអ្នកណាមួយតើតើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដល់តម្រងទៅដងទឹកដៃកំទៀតក្អមជាមួយអមរឹកលន់ស្នោក៏ក្រឹងអាយតាមមីចង់ខុសកតុយមកវិញចឹងក៏ចេះថានៅចង់តាមីអាកន្លែងនេះក៏យកឲ្យធ្ងន់អាចដល់តាមីអតិយេអីស្ទើរតែកតុយនឹងឯងធ្វើមិនបានទៅរៀនជាមួយអ្នកគ្រូអឺចូលឈ្មោះតាម Telegram ចាចាំពេលចាប់ឆាតចូលเพจមកចាលោកនឹងប្អូនចាស់ទៀតងេសេមិននៅស្ទើរតែកតុយណាចានៅស្ទើរតែកតុយអើយតាមីអគីអេកយេតាមីបើឯងមើលមកយើងគ្រប់គ្នាណាហើយហាមចាំបាច់មកតាមយើងលើកទេតាមីអគីអេហេយ
ៅដល់តៃទៀងឯយំនឹងក៏ដូចគ្នាដែរយំតែមិនតង់បានដែរដោយសារយើងអត់ចេះប្រើសំឡេងយំណានៅតែកន្លែងនឹងតិចអូខេសិនម៉ាច់ដែរចាយើងចាំរៀនក្រាមមកសុខាសុតបានទេចាអ្នកក្រុម50%អូសិម៉ាច់ឲ្យ 75% ចាស់ណាសិម៉ាច់ដោយសារនៅស្ទើកតុយណាកូនចាអើសុខាសុតបានទេចាចាចាបានអ្នកគ្រូតោះតោះតោះសិនអញ្ជើញចាបងត្រៀមតោះសុតមកចាប់អស់អ្នកគ្រូ3លបាស់ក៏បានដែរកូនចាអើអ្នកអាមួយមកបាច់ខ្ញុំមើលខ្ញុំដើរដំរង់ទៅដងទឹកអានឹងចុកកេះអូអូអាយុដៃកន់នៅអីឌីកអមជាមួយអមរឹកលួនស្នោក៏ក្រឹកអើយតាមីទៀងហើយរឿងហើយចាប់ឆាតចូលពេកមកណាចាបបាញ់ខ្ញុំមកដាក់ប្រកាសលេខដែលថាចង់រៀនដូចថានេះនឹងគ្រប់ឆានពេកយកពុះឯងអស់ពេលចាប់បានប្រកាសបងអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ខ្លួនប្រហានអង្គអាត្មាឈាមដាប់កាយាអង្គតើយើហើយយើបើស្លាប់ខ្ញុំហើយមាននរណាងេចាក់គេលោកបំរើមេត្តាបីតាខ្ញុំឡើងសាំដល់3អ្នករះអើយពេលនេះអញហើយអើយត្រូវមរណាងអើយអីវានេះហូអសខាកុំយំលឿនពេកកុំលលាក់យឺនយំនឹងរឿងយឺនលឿនពេកហ៊ីហ៊ីបណ្ដៃហ៊ីហ៊ីកណាលលឿនពេកវាអស់អាចចំណិចកំសត់បន្តិចណាកូនចាកតុយត្រូវហើយក្បាលត្រូវហើយកណ្ដាលហើយតែយំនៅយំអត់តន
វាលឿនពេកទៅវាបាត់រសជាតិមនោសញ្ចេតនានៅក្នុងនឹងកំសត់នៅក្នុងនឹងអញ្ចឹងណាបថវិញតិចមកសុខាអូខេអញ្ចឹងណាអត់មានចំណុចខ្វះខាតអីច្រើនទេក្បាលកណ្ដាលអីអូខេហើយលះចាប់បានណាបានបាននឹងគេហៅថាសំឡេងនឹងវាមានដងពីធម្មជាតិមកហើយយើងគ្រាន់តែរៀនអមតម្រង់តិចតិចចេះតែម្ដងណាចាចាអូខេប៉ះណាមមុនអីអីច្រាប់អីតោះអើយតោះបងប្អូនប៉ុណ្ណឹងចាស់ណានាងខ្ញុំឡាយយូរពេកកុំឲ្យអត់មានពេលបាននិយាយកន្លែងស្ដាប់ពួកគាត់ស្មូតហ្នឹងអើយអីច្រាប់អើយអីច្រាប់អត់ឮសោះហ្មងអត់ឮជិតបងជុំកសលណាបងប្អូនណាចាប៉ុណ្ណឹងចាស់នឹងខ្ញុំកុំអោយឡាយយូរពេកអឺបងប្អូនដែលមានចំណាប់អារម្មណ៍ចូលឡាយអើយចូលបងអើយចូលចង់ចូលរៀនខាងអ្នកគ្រូអត់ឮមិញហ្នឹងខាងអ្នកគ្រូអត់ឮកូនតើឥឡូវឮអីជើញចាស់តាអាចឆាតចូលភេកបានណាចាប៉ុណ្ណឹងចាស់អរគុណចាជិតបងជុំកសលបងប្អូនចាជិតដល់ភ្ជុំបិណ្ឌហើយចាចិត្តបានតលេងស្រុកទាំងអស់គ្នាចាម្នាក់ម្នាក់លើប្អូនត្អូននឹងរឿងចិត្តភ្ជុំហើយបានលុយណាទៅស្រុកទេ